សួស្តីអ្នកទាំងអស់គ្នាវិលត្រឡប់មកកាន់វីដេអូថ្មីរបស់ Channel How to របៀបមួយទៀតហើយថ្ងៃនេះដែរខ្ញុំមានវីដេអូថ្មីសម្រាប់ចែករំលែកជូនអ្នកទាំងអស់គ្នាហើយវីដេអូថ្ងៃនេះដែរខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីការ delete background ពួក background គេហៅថា blue screen ណា background blue screen ឧទាហរណ៍ថាយើងចង់បានដូចជាប្រភេទ social media subscriber ប៊ូតុង subscriber ឬក៏loving shot អី loving shot ទៅនៅ social media ដូចជាInstagram អីចឹងណា Instagram Twitter ឬក៏ Facebook អី YouTube អីផ្សេងទៀតចឹងយើងត្រូវការ delete វាមិនblue screen នៅពីក្រោយហ្នឹងហើយរបៀបនេះដែរគឺខ្ញុំធ្វើនៅលើ Adobe Premiere Pro អញ្ចឹងកុំឲ្យខាត់ពេលយូរទៅតាមដានទស្សនាទាំងអស់គ្នាអូខេតោះជាដំបូងយើងត្រូវដឹងថារបៀបbackground ហ្នឹងយើងកុំយកមកពីណាវីដេអូដែលគេចុចប៊ូតុង subscribe click ហ្នឹងឧទាហរណ៍ថារបៀបនេះឥឡូវខ្ញុំចូលទៅ YouTube ទាំងអស់គ្នាចូលទៅ YouTube ទាំងអស់គ្នាយើងធ្វើការវាយពាក្យបែបនេះគឺថា subscriber button screen great screen អូខេយើង screen អូចេញចង់តាក់ហ្នឹងហើយអាហ្នឹងយើងយកមកយើងធ្វើការ search វាមកនេះយើងអាចជ្រើសយករបៀបដែលយើងឆ្លាញ់បានព្រោះវាមានច្រើនអញ្ចឹងឥឡូវខ្ញុំអត់យកមករបៀបច្រើនទេខ្ញុំយករបៀបនេះមួយអូខេយករបៀបនេះមួយវាមើលទៅវាស្អាតប៉ុណ្ណឹងដែរអូខេនេះរបៀបនេះអញ្ចឹងខ្ញុំធ្វើការ download វាអូខេឥឡូវខ្ញុំ download អាហ្នឹងមួយហ្នឹងខ្ញុំកាន់របស់ខ្ញុំអូខេខ្ញុំ copy link ខ្ញុំធ្វើការ download នៅលើនេះអូខេ download ជា10 តែម្ដងបាទធ្វើការ download អូខេហ្នឹងវាកំពុងតែ download ហើយប្រហែលជាពេញហើយដោយសារតិចដែរទេអូខេខ្ញុំចូលទៅ folder របស់ខ្ញុំអូខេហ្នឹងហើយនៅទីណាចាំតិចអ្នកទាំងអស់គ្នាអូខេនេះហើយបន្ទាប់មកយើងត្រូវចូលទៅកម្មវិធី Premiere Pro you know Premiere Pro ហើយវីដេអូនេះខ្ញុំចង់បង្ហាញថាខ្ញុំព្រៀនតែអ្នកអត់ទាន់ចេះទេហើយបើអ្នកចេះហើយមើលហើយចុច like ផងចឹងប្រហែលជាមានអ្នកចេះច្រើនឬក៏អ្នកអត់ចេះហ្នឹងគឺតិចអញ្ចឹងខ្ញុំបង្ហាញនេះគឺមិនមែនថាខ្ញុំជាអ្នកចេះដឹងអីជ្រៅជ្រះទេបាទតែឥឡូវកុំនឹងនិយាយសាប់ទៅបាយច្រើនតោះយើងចូលទៅទាំងអស់គ្នាយើងបង្កើត project មួយមកអូខេបង្កើត project មួយយើងដាក់button អូខេដាក់ button subscribe អូខេយើងចុច click OK មួយមកឥឡូវយើងបាន project មួយហើយខ្ញុំយកវីដេអូមួយទៅឧទាហរណ៍អ្នកទាំងអស់គ្នាខ្ញុំរកវីដេអូមួយសិនអូខេខ្ញុំរកវីដេអូមួយសិនឧទាហរណ៍ថាវីដេអូមួយនេះចាំបន្តិចអ្នកទាំងអស់គ្នាខ្ញុំនឹងរកវីដេអូអូខេឥឡូវខ្ញុំយកវីដេអូសាកយកវីដេអូនេះឥឡូវខ្ញុំអូឲ្យมันដាក់ចូលក្នុងមក import media មកហើយយើងចុចបាយវានេះអា blue screen យើងមិញហ្នឹងអូខេ IDM នេះហើយយើងអូវាចូលមួយទៀតមកមើលមករបស់ខ្ញុំអូខេយើងអូវាចូលមួយទៀតមកហ្នឹងហើយឥឡូវខ្ញុំធ្វើនេះទាំងអស់គ្នាមួយងាយស្រួលក្នុងការមើលយ៉ាអត់ចេញចាំតិចអ្នកទាំងអស់គ្នាទៅ already run អូខេ run នៅឯណាអូខេនៅនេះខ្ញុំយកឈប់ no មាននេះមាននេះទៀតចាំតិចអ្នកទាំងអស់គ្នា Oh my god មួយណាអញ្ចេះ Oh my god នេះអ្នកគ្នាចាំបន្តិចបាទអូខេនេះដាក់យកនេះសួរអ្នកទាំងអស់គ្នាមើលឥឡូវយើងធ្វើការចូល project របស់យើងមកនេះគឺជាវីដេអូរបស់យើងឥឡូវខ្ញុំមកវីដេអូនេះមួយចូលអូខេចាំតិចប្រហែលជាតាក់បន្តិចអូខេហ្នឹងធ្វើការវាធំស្រួលមើលបន្តិចអូខេហើយយើងធ្វើការយកវាមកកាត់យើងនេះដាក់ពីខាងលើមកប៊ូតុង subscriber របស់យើងដែល download ពី YouTube ហ្នឹងហើយទៅមកយើងធ្វើការ unlink វាចោលដើម្បី delete music ចោល
អូ no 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 មាន delete music មួយហ្នឹងព្រោះអាហ្នឹងយើងត្រូវការនេះយើងអូសចូលសារថ្មីនេះត្រូវការdelete មួយនេះព្រោះនេះវាជានេះ background យើងអាចអូសជាបានយើងអូសវាមកអូខេនេះឃើញទេអញ្ចឹងនេះវាជារបៀបនេះហើយបន្ទាប់មកយើងធ្វើការ delete យើងទៅ search នៅ effect របស់យើងគឺថាឈ្មោះដូចជា ultra key yes ឈ្មោះថា ultra key មើលរបស់ខ្ញុំហើយអូសវាដាក់តម្លាក់លើហ្នឹងមកតម្លាក់លើអាវីដេអូដែលចុះកាត់ហ្នឹងមកអូខេយើងធ្វើការចុចពឹបនេះចុចនេះទាំងអស់គ្នាចុចលើនេះហើយហ្នឹងគឺធ្វើការទៅចាក់ color ដែលមានពណ៌ដូចគ្នាទាំងអស់អញ្ចឹងយើងធ្វើការចាក់ចោលនេះគេចាក់ចោលទាំងអស់បាទអូខេឥឡូវធ្វើការចេញហើយឥឡូវយើងធ្វើការចាក់ហើយតែប៉ុណ្ណឹងហើយឥឡូវយើងធ្វើការ play គឺវាដាត់ហើយបាត់ background នេះញ៉េដាត់នេះវា2ទេអូខេនេះវាតុង like វាតុងអីដែលវាតគ្នាអញ្ចឹងបាទអូខេនេះគឺបានអីវាអត់ពិបាកប្រហែលទេអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាវីដេអូនេះគឺវាខ្លីសមរម្យដែរព្រោះវាស្រួលអញ្ចឹងធ្វើការចាក់ហើយចាក់ហ្នឹងគឺចង់បញ្ជាក់មួយទៀតគឺវាមានឈ្មោះថា Ultra Key យើងធ្វើការចាក់មកធ្វើការ select នៅលើ color របស់យើងហើយចាក់ color មួយនេះចាក់វាមួយចោលផ្លឹបបាទអូ no sorry ចាក់មួយចោលផ្លឹបឃើញអត់បាត់ប្រោយបាត់ background ហ្នឹងអូខេចេញវាចេញមកជា file PNG ហើយ PNG អញ្ចឹងវីដេអូរបស់ខ្ញុំគឺថាមានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំសូមធ្វើការជម្រាបលាហើយមុននឹងដល់ទីបញ្ចប់នៃវីដេអូខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាជួយចុចប៊ូតុង subscribe និងដាក់ notification មួយផងបាទដើម្បីទទួលបានវីដេអូថ្មីៗពី channel How to និងរបៀបទាំងអស់គ្នាអញ្ចឹងខ្ញុំសូមធ្វើការជម្រាបលាអ្នកទាំងអស់គ្នាម្ដងទៀតបាទជម្រាបលាសុខភាពល្អសំណាងល្អបាយបាយ